បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះដែរយើងទើបកាត់បានថ្មីថ្មីក្តៅក្តៅជាមួយនឹង12ក្អីឆ្នាំ97ឡានសាច់ដែកស៊ីនមួយជុំបងប្អូនណាបាទសាច់ដែកស៊ីនមួយជុំបាទសាច់លះហ្នឹងហើយលក់ក្នុងតម្លៃធូរថ្លៃបាទតម្លៃក្រោមទីផ្សារដូចឃើញចាក់ស្ដែងឡើយយើងមកមើលបាទសាច់ដែកទាំងអស់គ្នាបងប្អូនណាបាទបាទសាច់ដែកដែលត្រូវភ្លើងទេបងប្អូនណាបាទសាច់ដែកស្អាតតែម្ដងហ្នឹងហើយអែមបាទទឹកថ្នាំស៊ីនមួយជុំបូឌាស៊ីនបងប្អូនណាបាទបូឌាក្រាប់តែម្ដងបាទបូឌាវាបាទ ស៊ីន original តែម្ដងបាទបងប្អូនយើងបាទហើយជាមួយនឹងបាតអីគឺស្អាតបាទបាតអត់មានពុកអត់មានច្រេះទេបងប្អូនណាបាទបាតអែមតែម្ដងទេហើយបាទអត់មានពុកមានច្រេះទេបាទបាតអែមយ៉ាន់ស្អាតកង់ថ្មីថ្មីបាទនៅទិញទៅបាទយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបាទអត់ទាន់បានលាងទឹកទេបងប្អូនណាបាទអត់ទាន់បានលាងទឹកទេទើបកាត់មកថ្មីថ្មីក្តៅក្តៅហ្នឹងហើយបងប្អូនយើងបាទក្នុងក្រៅឲ្យស្អាតបាទម៉ាស៊ីនត្រជាក់នៅតែខ្យល់ទេបងប្អូនណាបាទម៉ាស៊ីនត្រជាក់មានតែខ្យល់ទេបងប្អូនយើងបាទ ណែក្អីគ្រប់បងប្អូនណាបាទហើយខ្វះខាតអីចាំខាងបងអូនថែមថយឲ្យបាទមកមើលជាក់ស្ដែងឬក៏ចង់បានក៏លុយបើកដល់ទីតាំងសេវាកម្មល្អបងប្អូនណាបាទសេវាកម្មល្អជំនាញសិនបប្លេកបាទសាច់ដែកមកជុំបងប្អូនណាបាទសាច់ដែកមកជុំបាទបងប្អូនទិញយកទៅប្រើប្រាស់គឺមិនខំដងឡើយបាទឆ្នាំ97បាទតម្លៃធូរថ្លៃបាទតម្លៃក្រោមទីផ្សារបងប្អូនយើងបាទធានាឡានសាច់ដែកស្អាតបងប្អូនណាបាទតែកាត់មកថ្មីថ្មីក្តៅក្តៅទេបងប្អូនយើង បាទចង់បានយកទៅប្រើប្រាស់ដឹកនេះដឹកនោះជាលក្ខណៈគ្រួសារក៏ជាកម្មអ្វីផ្សេងផ្សេងបានតែម្ដងជាមួយនឹងសាំយ៉ុងរបស់យើងនេះដែរជាមួយនឹងយ៉ាន់ស្អាតកង់ថ្មីថ្មីមេបាទអត់ពុកទឹកថ្នាំស៊ីនមួយជុំបូឌាស៊ីនមួយជុំបាទបូឌាក្របតែម្ដងប៉ុណ្ណាបាទងាយនៅមានទេបាទវាច្រើនឡានយើងសុទ្ធសឹងតែធ្វើហើយតែឡានយើងនេះគឺនៅស្អាតហើយមេបាទវិញបាញ់និយាយរឿងប៉ុណ្ណាមេបាទស្ងួតហ្នឹងហើយមេបាទស្អាតអត់មានពុកកន្លែងណាទេបងប្អូនទិញយកទៅប្រើប្រាស់គឺមិនខំនឹងឡើយជាមួយនឹង សាំយ៉ុងបាទឆ្នាំ97បាទ12ក្អីធានាឡានស្អាតជូនបងប្អូននៅទិញទៅបាទយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានរបស់យើងនេះដែរបាទដងបងប្អូនឃើញជាក់ស្ដែងហ្នឹងបងប្អូនណាបាទហ្នឹងហើយអត់យកទៅធ្វើទៀតទេបាទទិញភ្លាមប្រើភ្លាមតែម្ដងបាទយកទៅទិញភ្លាមប្រើភ្លាមតែម្ដងបងប្អូនណាបាទតម្លៃក៏ធូរថ្លៃបាទតម្លៃក្រោមទីផ្សារហ្នឹងហើយបងប្អូនយើងបាទអត់មានពុកអត់មានច្រេះទេទាំងខាងក្នុងទាំងខាងក្រៅបងប្អូនណាបាទទាំងក្នុងទាំងខាងក្រៅ បាទបងប្អូនយើងបាទគឺស្អាតតែម្ដងជាមួយនឹងសាំយ៉ុងមួយយ៉ាងនេះដែរបាទមេបាទឲ្យស្អាតហ្នឹងហើយដូចគឺជាក់ស្ដែងបងប្អូនណាបាទទិញទៅប្រើតែម្ដងជាមួយនឹងសាំយ៉ុងរបស់យើងនេះបាទសម្រាប់បងប្អូនដែលចាស់រំអាចតាក់ទងបានជាមួយលេខខ្ញុំពីខ្សែបាទមាន Telegram ទាំងអស់តែម្ដងបាទពីខ្សែហ្នឹងហើយបងប្អូនទីតាំងតាកែវបាទអរគុណច្រើនបងប្អូនអរគ្នា។